សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងផ្សេងទៀតបានគ្រប់ពេលវេលាមកខ្ញុំថាលោកទីយល់យ៉ាងម៉េចដែរចំពោះខ្ញុំនិយាយឈ្មោះគាត់អីគេដើមនេះកាលពីឈ្មោះពេញខ្ញុំអត់ស្គាល់តែខ្ញុំហ្នឹងដែរអញ្ចឹងហើយឬថាលោករទេចូលចិត្តខ្ញុំហ៎ម៉េចខ្ញុំនៅស្រុកខ្ញុំស៊ីសាហាវអត់តែកពូងឯនឹងកចែអញ្ចឹងម៉េចហើយខ្ញុំអើយចាក្តៅនឹងក្តៅម្ដងតាមតិចទៀតខ្ញុំចាំបញ្ចេញមតិខ្លះជុំវិញអំពីបញ្ហាទាំងអស់នេះព្រោះខាងប្រិមិត្តបានសួរមកខ្ញុំចំពោះទស្សនៈខ្ញុំយល់មិនដែររឿងនៅកំពង់សោមបាទខេត្តបសេនុបាទក៏ប៉ុន្តែក៏មានខ្លះទៅគាត់សប្បាយចិត្តជាមួយនឹងជនជាតិចិននៅគាត់មកស៊ីតែអ្នកខ្លះមិនសប្បាយចិត្តគណៈដែលជនជាតិចិនមួយចំនួនតូចនោះគាត់ប្រព្រឹត្តមិនល្អចាបាទហើយដូចជាប្រហែលថ្ងៃនេះគឺមានខាងប្រព័ន្ធតំណែងតំណងសង្គមលោកបានរិះគន់ជាមួយនឹងផ្លាកប៉ាណូយីហោហាងជនជាតិចិនមួយចំនួនដែលគាត់ប្រើពាក្យពេចន៍ឃ្លោងឃ្លាអក្សរាវិរុទ្ធនឹងខុសនឹងនៃពាក្យខ្មែរបាទអញ្ចឹងពាក្យខ្លះទៅគាត់ដាក់ហាងប្រទេសចិនអីចឹងទៅបាទហាងប្រទេសចិនហើយខ្លះទៀតហាងអនុយុគឋានអីចឹងទៅហាងអគ្គនយុគឋានអីចឹងទៅបាទដោយជនជាតិចិនទាំងអស់នោះគាត់មកដល់គាត់តាមដូចថាយកតអ្នកបកប្រែមកនិយាយហើយគាត់ឆែកលើ Google គាត់ដាក់ឈ្មោះនឹងតែម្ដងហើយអ្នកបកប្រែគាត់អត់បានយល់ដាក់តាមគេនឹងទៅបាទហើយខាងអាជ្ញាធរខ្មែរយើងប្រចាំខេត្តសៀមនោះគាត់ថាចំពោះហាងដែលគាត់ដាក់ពាក្យពេចន៍អក្សរអក្ការវិរុទ្ធខុសនឹងនៃខ្មែរដែលយើងមិនទទួលយកនោះថាសិតតែគាត់ធ្វើដោយខ្លួនឯងមិនមានច្បាប់ទម្លាប់ទេឥឡូវហ្នឹងម្សិលមិញហ្នឹងគឺអាជ្ញាធរគាត់ដើរនៅខាងណាវិញអប់រំនៅខេត្តសៀមនោះនៅអូខេត្តបសេនុព្រោះពេលលោករដ្ឋាភិបាលទៅហ្នឹងប្រដ្ឋយុរភាពមកមានផ្លាកចិនរស៊ីតាមផ្លូវច្រើនចាអញ្ចឹងអាចថាមានកន្លែងខុសហ្នឹងហើយអញ្ចឹងឥឡូវហ្នឹងអាជ្ញាធរគាត់ឲ្យគាត់ដុះរុះរើចេញបាទតម្លាក់ចោលបាទដូចអញ្ចឹងហើយយើងទៅនេះសន្តានគីបាទចឹងគាត់ដាក់ប្រទេសចិនទៅអីចឹងទៅអាហ្នឹងវាធ្វើឲ្យខុសហើយហ្នឹងដូចជាអក្សរវធំជាងមកទីក្រុងកំសាន្តខ្វាងតុងអីចឹងទៅបាទបាទនេះសិតតែនៃនេះនៅលើទឹកដីខ្មែរយើងបើសិនគាត់ប្រើពាក្យហ្នឹងបានតែទឹកដីខ្វាងតុងចាវាខុសវារំលោភកម្មសិទ្ធិយើងហ្នឹងហើយហ្នឹងហើយហើយកន្លែងខ្លះទៀតដូចជាអក្សរធំចឹងទៅនៅលើអក្សរខ្មែរក៏វាខុសដែរបាទធម្មតាអក្សរជាតិគឺត្រូវតែនៅលើអក្សរបរទេសបាទបរទេសហ្នឹងយើងផ្លូវច្បាប់របស់យើងយើងមានហើយហើយនឹងណែយើងមិនមែនទៅកញ្ញោចកញ្ញាំងទៅគេហៅថាពេលដែលគេធ្វើខុសហ្នឹងហើយយើងទៅដល់ចាប់ផ្ដើមប្រើប្រាស់នៅទង្វើមិនល្អជាមួយគេទេយើងប្រើប្រាស់នៅគេហៅថាការអប់រំឲ្យទុនភ្លុនពួកគេមករស់ស៊ីស្រុកយើងជួនកាលពេលខ្លះគាត់ជាជនជាតិចិនគាត់អត់ដឹងអំពីប្រពៃណីទំនៀមទម្លាប់ឬក៏ច្បាប់សុខខ្មែរអញ្ចឹងយើងទៅអប់រំគាត់ណែនាំគាត់ទោះបីអាជ្ញាធរខេត្តបសេនុគាត់ថាជនជាតិចិនទាំងអស់ហ្នឹងមួយចំនួនដែលដាក់ផ្លាកអត់អត់នៃអក្សរស្រាប់មិនបានហ្នឹងគឺគាត់អត់បានសុំច្បាប់ទេឥឡូវបើគាត់អត់បានសុំច្បាប់អាជ្ញាធរដែនដីហ្នឹងគាត់ដើរមើលទៅចា៎បាទកន្លែងណាដែលគាត់ធ្វើខុសយើងចាប់ផ្ដើមណែនាំគាត់អប់រំគាត់ប៉ុន្តែមិនមែនឲ្យទៅចាប់គាត់ដាក់គុកទេចា៎បាទណែនាំគាត់នៃច្បាប់ខ្ញុំវិចែអីចេះពយល់គាត់ទៅបាទពយល់ទៅទៅពួកគាត់មករស៊ីនៅស្រុកយើងគាត់ចាយលុយនៅស្រុកយើងយ៉ាងហោចបំផុតក៏យើងបានចំហាយប្រជាពលរដ្ឋរបស់យើងបានចំហាយពីគេទាំងដែរចា៎ប៉ុន្តែយើងទៅតែដាច់ខាត់ពង្រឹងនិងរឹតបន្តឹងច្បាប់យើងបាទដូចជានាងខ្ញុំគាត់ទៅឡើង Facebook គាត់និយាយតាក់ទងពីអារម្មណ៍របស់គាត់ហើយខ្ញុំឃើញអ្នកខ្លះគាត់វាយប្រហារនាងខ្ញុំខ្លះគ្រប់គ្រងនាងខ្ញុំតែជាតារាកំ្លែងមួយពាក់មីប៉ុន្តែសម្រាប់ខ្ញុំយល់ចេះបាទលោកអ្នក
นี่ขย่งเหมือนเมนจีเนี่ยพอเมียนที่จ้ะกวาดเจี๊ยบปวดสมัยมันได้กวาดคอนอ่ะเมียนเอเคาท์เฟซบุ๊กกวาดในยี่เป็นจริงเป็นตัวชนะบอกกวาดบ้าจะตัวชนะบอกกวาดกวาดเคยไม่กวาดทางจังอ่าหายบ่ยืนเนี่ยพอเมียนยืนเท้าแต่ยกประพุกปีกันนั่นปีกันนอกแต่ตัวชนะบอกกวาดชมสนับเต้าด้วยเชี่ยวเหมือนทุนปีเต้ก่อนแต่ในมุ้ยที่ก้นดำใบสถาปนาได้ทีจ้าปัจจัยก็ได้ก้นแต่จำหน่อยสายแต่จ้าจ้าเด็กก็ชูบก้นบันยีธาจนจนแต่งออสตันจังนะน้องไม่กรมอ้อยกวาดอักเราะไอ้ปีปัจจัยยืนเติร์สนำในกวาดปัจจัยคือยืนในนี่ในกวาดเชี่ยวบกุลไอ้กิจชนจ้าบางยังยิ่งถ้าก็จีบกโกซาเทระนาไอ้ผู้ก็จีดารากับพลายหรือใบมรุดได้ก็เป็นตายเป็นเด็กก็จะได้เล่นคือก็คลายจีบบกโกซามันได้ยังได้นั่งไงฮะมวยติดยมกระทาเจ้กระทาบะซึ่งจีจมน้อยหน้าได้ยังไอ้กีริคุณดำใบสถาปนายังกู้ตัวยกเต้าบ่ากู้ตัวยกเต้าฮะยังเถิดดังเรื่องปิดวินเนอร์ตินุวิการลางไอ้ขลังจ้าไอ้แล้วขยมซวยขยมคือไงเนี่ยชายตอบบอกวิ่งตากระไรแจ้งสนะก็เท่าต่ำไรไปได้ไหมเนาะไอ้แล้วนึงชายตอบนี้แต่วิ่งแต่บอกไอ้เรื่องสังคมไปเชียร์แต่ปัตย์วิ่งแต่ชายลองนี่จังไงวิ่งทอมนาดีปัตย์ขยมมันซูเต้าคางกรมการเงินยื่นไอ้เธอการเงินท่าตาปิดประกอบได้สันทากี้แจ้งสนะได้ต่ำไรปิดประกอบปีทั้งไงบนปีทั้งไงอดบนตำไล่ไปขังกรมการเงินก็ทาตำไล่มาโรยเชียงปีโรยเชียงใบโรยเชียงบูโรยเชียงพรามโรยเชียงคือตำไล่โอตาตามหมดสมบทตามเชนีจ้าจัวตามเชนีอ๋อนั่นคือทลายไอ้ปุตประกอบไอ้ก็เป็นได้เตี้ยสนะได้จันจัวได้โอตาได้จันจัวได้ยี่เตี้ยสนะยี่นาเตี้ยนะกับยี่โอตาจ้าได้ทลายโอตาทลายสำหรับเตี้ยสนะได้จันจัวได้คือตำไลบอชันได้ชัวโอเคตัวเด็กดูพิจารณาจุดจุดนั้นคือตำไลเทบอเกนั่นคือเมียนไซพยายามเมียนหาสับอดเกิดไงบนอดเกิดไงเหมือนบนแต่กิจชัวไอ้ขมายยังอดกิจชัวไอ้จันติดตุ่ยติดตุ่ยเมียนแม่มันได้ติดตุ่ยจ้าจุดจันอันเถี่ยมจ้ากรมการเงินกดบ้านใหญ่ได้อาตำไลแดงไซพยายามหาสับนั่นไงกาปีมนเมาเออมนได้เมียนจนจิตจนพระอาตันเลยกระโปรงเศร้านั่งกอดหามายกตาดับพรำหรือมาเพย์เดล่าเตะดับไหลหนึ่งวิบานลาอังคนหนึ่งปีแต่หายบ่าแต่นั่งเสียแบบกอดหายคือไอ้แต่ถ้าแต่สนานะได้จนกอดจูติงได้หายเมียนติงได้จูได้หายคือกอดเมียนสายแผลเมียนหาซับคือเทมองอันเมียนเกิดไงบนไงมันบนเนี่ยจ้าปัจจัยเสียแบบแต่สนานะบอกปวดรอดบอกขมายบอกยืดได้ตอนจนจิตจนจูคือกอดเมียนปีแบบเผยพรำเตาสามสับจ้าบันไดถัดกายขมายนั่งไงกายขมายเผยพรำเตาสามสับตานั่งปั่นนั่งตาจังเวลตลอดบอกวิ่งจ้าแล้วมีเปรย์แบบแผลเมาเนี่ยนิ้งขย่องคือกอดชมุสเรงสุกันดาอ๋อเสียงสุกันดานะบ้านั่งไงเฮียมสกอตขย่องขย่องตามตามกับไหลบ้าจังจังขย่องคืนย่อมคืนบองปูนหลังหรือเฟซบุ๊กเมียนกาวัยปะฮาเต้าขยงวิ่งเมียนเนี่ยคลาสความโตเต้าวิ่งอ่ะแล้วยื่นกลมอ้อยกลมอ้อยกาวัยปะฮาเต้าจีจุ่มลู่มือมุกนี่เหมือนตรองยื่นกรอนแต่ยกไอจุ่มน้อยนึกมองไปจารณาหายเนียงขยงกรอนอาถาจุ่มน้อยก็ตุยมุ้ยเด็กขยงไก่เปี๊ยบสันเจไงคราวยี่กลมอ้อยปลาเปี๊ยธาขยงชุบเมานะชุบเมากับพงสาวมาชุบชวนในพงศ์ซ้อมยังจะชุนชีดขมายยังเติร์นนะยังชวนแต่เลือดได้ขมายยังไงนะขยองเติร์กามูลีอย่างยังเติร์นยังกับปลาปีอ่ะก็ตัวเป็นโลธากดเบาสไลเหมือนตอนอ๋อกดทากดชุบเมาชุบมาชวนเลยซาปัจจุบันนั่งจังใครโลธาไงข่อยตะกายไปแล้วก็เติร์นเบงยังจังเติร์นจ้าจังมาตากรมอ้อยปลาปีปีดักขาดจ้าดาวลับปีจับดามคือเคยมีมุกเติร์นเติร์นจีกีธาแต่นั่นมาเยอะไม่ก็บอดปีสำเร็จรุ่นไหนยังพูดเนื้อขนมตึกได้ทำไมบ่อยยังก้มเอาสปอตถ่ายชุบชวนอะไรนามวยไหลมวยเอาแต่ตึกได้ทำไมบ่อยยังคือยังเติร์ดชวนนะใช่ยังเติร์ดแต่มันจุนจีดเกียนะยังตลอดมาเว้นย่อยไปจบเต้ายังอดเมียนเอียขอเตนะไอ้กะไรจะจมน้อยได้มันล้ออันยาโทษลูกลูกไก่สมรูเต้าไอ้เต้าเชี่ยกะไรล้อวิ่งนะหายก้มตึกบัดบังเรื่องนาได้อักระยังยี่อักระเต้าดำไม่เอ่ยไก่หายกรมชี้ยิ้มบัดบังในเรื่องใน
ើកឡើងជាក់ស្ដែងហើយនាំគ្នាបិទសួរថាវាចប់ហើយអត់បើនាំមិននាំគ្នាដោះស្រាយនឹងបាទហើយទៅក្របដើម្បីកើតទៅក្របមានមិនចាត់មានផ្ទុះនៅតែប៉ើងដដែលបាទអញ្ចឹងនាំគ្នាដោះមាននឹងទៅដើម្បីកុំឲ្យវាផ្ទុះបាទអូខេអញ្ចឹងប៉ុណ្្នឹងចុះណាលោកអ្នកណាមិនទៅចោតទៅលើខណាខណីទៅតែយើងមើលជាក់ស្ដែងបើថាអ្វីដែលពិតយើងគួរទទួលយកបើមិនពិតយើងគួរបកស្រាយតបទៅវិញចាប្រិមិត្តយើងក៏ដូចជាទស្សនិកជនឲ្យតែមានរឿងចិត្តហ្នឹងគឺថាគាត់ចូលចិត្តមើលនោះបាទអញ្ចឹងអរគុណប្រិមិត្តណាសូមពេលសម្រាប់បន្តិចសិនបាទខានឡាយយូឡាយម្ដងបាត់បងប្អូនអស់ហ្នឹងសួស្តីសិនសុននេះចូលមើលហើយលំបណ្ណាសួស្តី Hello brother សួស្តីបងហ៊ុនរាវីបាយហើយនៅបាយហើយយ៉ាស់ឡើង600 700សំឡាញ់វុធានៅកពតនេះក៏ចូលមើលដែរណាហើយនេះហត់ញូមកនិយាយរឿងនាងខ្ញុំនៅបាត់របស់អូននៅអដែងកំពង់សោមសាបាយនៅពូ Hello from Malaysia សួស្តីចិត្តគេងហើយតែឃើញរឿងដូចជាក្តៅក្តៅទៅលើ Facebook ចេញមកនិយាយទៅបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទជាទីនឹករលឹកចង់បាក់វ៉ែនតាទៅណាឲ្យខ្ញុំអត់នេះផ្លិចវ៉ែនតាមកជូតវ៉ែនតាស្អាតតិចសិនជម្រាបសួរបងតយយូរម្លេះអីនិយាយឥឡូវឯងចាំផ្លែទៅនិយាយរឿងអីបងនិយាយរឿងប្អូនស្រីខ្ញុំនិយាយនៅបាត់និយាយនៅកំពង់សោមបាទជាបឋមសូមគោរពជម្រាបសួរបងប្អូនមិត្តភ័ក្តិនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ជាទីគោរពនៅយប់នេះខ្ញុំចែកនៅវីដេអូឃ្លីបមួយនិយាយពាក់ព័ន្ធនឹងរឿងនៅកំពង់សោមបន្តិចពីព្រោះរឿងនៅកំពង់សោមនេះវាហាក់ដូចជាកំពុងតែមានចំណាប់អារម្មណ៍ក្តៅនៅលើបណ្ដាញសង្គម Facebook បាទជាយូរមកហើយមហាជនប្រជាជនខ្មែរចាប់អារម្មណ៍យូរមកហើយពាក់ព័ន្ធនឹងវត្តមានចិនទៅវិនិយោគនៅកំពង់សោមច្រើននេះហើយអ្វីដែលថ្មីនេះខ្ញុំចេញវីដេអូឡាយនេះដោយសារតែឃើញតារាកំ plain យើងគឺប្អូនស្រីខ្ញុំហៅជូនការហៅនាងខ្ញុំជូនការហៅប្អូនស្រីខ្ញុំហៅឈ្មោះកំ plain អញ្ចឹងចុះប្រហែលថ្ងៃហ្នឹងគាត់ថ្ងៃជប់សម្ញហ្នឹងឃើញគាត់ទៅលេងនៅកំពង់សោមអញ្ចឹងគាត់ប្រហោះឃ្លីបវីដេអូប្រហែលជា7នាទី
ខ្ញុំបានចុចស្ដាប់ clip វីដេអូរបស់បងអូនស្រីខ្ញុំឃើញថាអ្វីដែលគាត់និយាយគឺគាត់និយាយអំពីទឹកតិភាពជាក់ស្ដែងមើលឃើញនឹងភ្នែកស្ដាប់ឮនឹងត្រចៀករបស់គាត់ហើយអ្វីដែលគាត់និយាយគាត់មិនមែននិយាយក្នុងនាមអ្នកសិល្បៈឬគាត់និយាយក្នុងនាមអ្នកស្អីគាត់និយាយក្នុងនាមគាត់ជាពលរដ្ឋខ្មែរម្នាក់អញ្ចឹងសួរថាពលរដ្ឋខ្មែររស់នៅក្នុងសង្គមប្រជាធិបតេយ្យគាត់អត់មានសិទ្ធិនិយាយអីទេមើលឃើញមិនខ្ញនិយាយអញ្ចឹងអត់បានទេខ្ញុំឃើញបងប្អូនខ្លះចេញវាយប្រហារគាត់ថានាងខ្ញុំនិយាយនឹងធ្វើឲ្យគេលែងហ៊ានទៅលេងកំពង់សោមហាក់ដូចជាជួយខុសស្នាឲ្យគេស្អប់កំពង់សោមលែងទៅលេងខ្ញុំសុំសួរបញ្ជាក់ទៅអ្នកដែលលើកសំណួរនឹងឡើងវិញខ្ញុំបញ្ជាក់ទៅអស់លោកឯងវិញតើនាងតារាកំ plaign នាងខ្ញុំម្នាក់ហ្នឹងបាននិយាយភាសាហ្នឹងប្រហែលខែប្រហែលឆ្នាំហើយឬទើបតែនិយាយហើយមនុស្សអត់ទៅលេងកំពង់សោមអត់ទៅលេងយូរហើយនៅឬក៏តំអត់ឥឡូវហើយនាងខ្ញុំមានអតិពលអីខ្លាំងម្លេះដែលគ្រាន់តែនិយាយពាក្យមិនបាន2នាទីផងធ្វើឲ្យគេលែងលេងលែងគេលែងទៅលេងកំពង់សោមរឿងនេះខ្ញុំគិតថាយើងគួរតែផ្ដល់សិទ្ធិសេរីភាពឲ្យពលរដ្ឋដើម្បីគាត់និយាយរឿងនៅកំពង់សោមនេះគេអត់ទៅលេងយូរហើយមិនមែនគេអត់តាំងទៅលេងសម័យនាងខ្ញុំទេហើយរឿងអត់ទៅលេងកំពង់សោមនេះប្រជាជនខ្មែរមិនមែនមកគ្នាឃោសនាថាមិនឲ្យទៅលេងទេប្រជាជនខ្មែរគេមានភ្នែកគេមានត្រចៀកគេមានបេះដូងគេមានចំណេះដឹងគេមានការស្ដាប់គេមានការគិតគេមានការពិចារណាថាតើទៅលេងកំពង់សោមវាសុវត្ថិភាពឬអត់ទី1គេអត់ទៅដោយសារកត្តាផ្លូវថ្នល់តាមផ្លូវទៅហ្នឹងក៏មិនសូវស្រួលប្រហែលដែរផ្លូវខូចបើផ្លូវនៅក្នុងកំពង់សោមវិញអាលួយទាំងអស់ណាបើសម្រាមវិញស្អុយពេញក្រកំពង់សោមផ្លូវអាលួយសម្រាមក៏ខូចសន្តាគារឡើងថ្លៃផ្ទះសំណាក់ឡើងថ្លៃហើយពិបាករត់ដេកទៀតមហូបឡើងថ្លៃប្របាក់រត់ទិញទៀតអញ្ចឹងគាត់និយាយរអ៊ូរទាំរឿងតំណែងឡើងថ្លៃអូតែឡើងថ្លៃទស្សនៈឡើងថ្លៃពាក្យប៉ុណ្ណឹងតើវាធ្ងន់អីបើការពិតវាអញ្ចឹងមែននៅកំពង់សោមការពិតគឺវាអញ្ចឹងមែននៅកំពង់សោមខ្ញុំក៏អត់ទៅដែរខ្ញុំត្រូវទៅកំពង់សោមខ្ញុំគុណលុយខ្ញុំមើលសន្តាគារបើខ្ញុំទៅ3យប់ខ្ញុំត្រូវគេងមួយយប់អស់ប្រហែលសន្តាគារខ្ញុំត្រូវហើយវាមានអា20 30 40 50ប៉ុន្តែ23 23ហ្នឹងនិយាយតែថ្ងៃធម្មតាទេតែថ្ងៃបុណ្យទានទៅគុណនឹង2គុណនឹង3ថ្ងៃឆ្លងឆ្នាំខ្ញុំទៅមិនតាន់មានចិត្តផងឆ្លងឆ្នាំខ្ញុំទៅមួយគ្រួសារខ្ញុំបន្ទប់មួយដែលធ្លាប់ជួលដល់15ដុល្លារទេឡើងថ្លៃ60ដុល្លារឡើងໄວ60ដុល្លារណាឡើងໄວដល់60ដុល្លារសួរថាឡើងថ្លៃយូរយូរទៅគេលែងទៅងប់អាណាងប់ខ្លួនឯងងប់ខ្លួនឯងមកបន្ទោសចិនមកបន្ទោសចិនអានឹងផ្នែកមួយទៅហើយខ្ញុំគុណគូឥឡូវនេះដំណើរកំសាន្តទៅលេងកំពង់សោម3យប់3ថ្ងៃនិងដំណើរកំសាន្តទៅលេងបាងកក3យប់3ថ្ងៃគេទៅបាងកកវិញដោយសារអីទៅប្រទេសថៃបាងកកទី1តំណែងសកសារពើវាថោកហើយអ្នកខ្លះគេដោទុះទិសដៅគេទៅលេងរតនគិរីមណ្ឌលគិរីគេទៅលេងខេត្តផ្សេងៗវិញគេអត់ទៅកំពង់សោមដោយសារវាថ្លៃអញ្ចឹងនឹងខ្ញុំគាត់និយាយហ្នឹងគាត់មិនមែនទៅខុសស្នាមិនឲ្យគេទៅលេងកំពង់សោមទេរឿងគេមិនទៅលេងកំពង់សោមគឺជារឿងពាក់ព័ន្ធនឹងអាជ្ញាធរនៅទីនោះតើរៀបចំសណ្ដាប់ធ្នាប់បានល្អហើយឬនៅធានាសន្តិសុខសុវត្ថិភាពឲ្យប្រជាជនបាននៅរឿងវានៅប៉ុណ្ណឹងយើងគេរិះគន់យើងអត់នាំគ្នារត់ដំណោះស្រាយគិតតែពីលៀបពណ៌ឲ្យអ្នករិះគន់ហ្នឹងវាពួកបកប្រឆាំងវាពួកក្រុមឧទាមវាមានពួកស្អីអ្នកនយោបាយញុះញង់ឲ្យស្អីគេញុះញង់ស្អីក៏ញុះញង់ឥឡូវផែនវណ្ណៈនិយាយហ្នឹងផែនវណ្ណៈញុះញង់ដែរគេនិយាយត្រូវរបស់គេការពិតគឺវាអញ្ចឹងហើយ
hay chong là na mà vay phay mà na vay mà hay chót phay mà na chót rồi kia này dây ông pi tất tập hiệp chạy sát đây kia mưa khơi mấy cây than chăng bà tư chi lan sổ bay đã lan khi ông long thì sơ nè phong chi lan ở lẽ hai tầm mòn khi lan on on lan chạy chạy tiếp chi tới ở lông cương rau mà ơi kia ở tới lên tai nông nây ni mình men bên đây thả nhà thô ở thuê tê dương thở từ tu sọ cà bật môi cứ thả ở phong sao mong đi về đi bà bác từ lên đã sai cầm phong tại áp thủy vọt cầm phong tại co sang ở à kia khuôn khuôn cầm phong tại riệp trăm sang xong sầm đăng xem các cái này chẳng hai ca riệp trăm sầm đập nó coi mà toàn là o hay rương chân rương chân chân đang về miền tràn thế này và chia chân không ai rì rì sva công chân chia chân một vị này vô nơi cầm phong sau nhóm con trô mở rối phía rồi ấp ra chăng thì con trô mở rối phía rồi hai sản phẩm bố ai ở nhà thô vô chất tốc đắc thay rẻ xa xanh tệ sốc sở vật là phiếp ai chôn chết chân được ngọt nụ phòng tay cùng dốc chôn chết chân mọc bởi lên ai lụ bài cha tam chàm khó nó thay chỉ nẹ vì nó dốc đấy cùng vô chân ai dốc mà lụ tiêu cha nên chàm khó nó thay chỉ nẹ vì nó dốc đấy xua thay chốc mai dương nẹ lụ tam chàm khó nó đánh ở kia tên này và chia chân khmai kia prát cam kia prát cam nè à phụ lụa tam chàm khnal à phụ mọ bạc mặc xa à phụ mọ bạc vầy sách à nông ạ đại kia trời phà đại kia trời ca ai ở nhà thơ cai làm ô hay mơ máu phá bà nô lực mà đăng chìa xoay xoay khóc xoay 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 bênh thay bông sao mà khơi đặng hô đó bà tê chân nhân tư lời ở nhà thơ cho tụi lẹ cháu này đặt đi đặt nút nè xây hàng lụa này dụng của than đây nè tao xe chết tao xe pat na pat này đang ấy thế đang ấy thế đã chấn rương nó của bông sao đi xôm cùng bắt sức tần lý ấy ok đi con khác tư hay đi con có đảm bay tháp na đảm bay cay làm o đây hay bà dương khơi pleasure chi hạt lẽ chẳng tích hưởng khổm lan ó chẳng bay con lan chẳng tích hay này là chơi vô của phong sao ông xa đã hạt lông sơ à lông sơ mà ở đây tới à nè thằng của phong sao mà lông sơ đúng không nhóm ta khơi nhà lẽ mình tầm ta giấy đấy nhóm thọt lại to nó ngồi mới tiếng đó nhóm tay lượng môn nó nhóm mình thọt lại to hạt pleasure lúc lẽ bay mạnh bà dương khơi mạnh dương than chân đầm bay ấy đầm bay ok cay cũng ai à lúc lẽ nắng cả na dương dây hai kia từ thưa tới với sạt anh nói hai thằng đi côn làm bay sạp nè mình men dương từ chia phải trao dương men kia từ vay và ha kia anh men để biết tê hai chân đi dương chạy như vậy đặt chân máu không niêm nhẹ thì cho kê máu để dạ phê pi bay sạp đá dạng vũ kia từ lọc tới sọc phê bay nhảy chân môi tiết máu không niêm nhẹ vì nhiều tuần nâng cư dương con trâu bình đồng hằng kẹt nhẹ vì nhiều tuần cứ nâng phía trở nên nâng long term con này sạn này dạ từ vũ bà đại con sang xong sẩm tha kia teo sẩm nặng co xong rồi sọt ấy rôm đấy thì than sẩm san ấy xây xây nhung nhé anh đang dư dương con trơ ta ở vây đại dương mình con trơ cứ con trơ chân lụa lót cha tam chàng nó nè chân lụa bài cha tam chàng nó nè anh đang vừa miền nẹo vị này dục ấy vừa mà ta đào càng nghe một cái bò không máy nữa chân chắp bắp dương thử sắc xa làm với thà ta bất tế khám ai chôn bỏ tế mà rô xì là bỏ chăng chăng thế ní chìa phá nhà ha ní chìa phá nhà ha dương tự tuốt qua chân mà sọ khám ai cứ bán phá đoàn phó bởi giáo chân đoàn phó bởi giáo chân đó là nạ viên dục tuần hay nơ phê đại gần tế của phong áp hiệp vót kích màn phó tế cư miên ca và chôn bỏ bạc bằng tích xô mọi bóng ôn được ngó hạ chia sài nhôm chưa tháp trăm chín năm cai của bông sao được sát lên của bạn đây sao từ ngày hai sân tha kia của lên thay đây ta ở vây để dương của bông đây bà róm nữa cứ bà róm mượn chân mau chán viêm bên mau vị này vô viêm mau từ đá mà ca nghe của bay gặp phong lụa lót cha lụa tiêu cha lụa bay cha lụa bằng ai lụa bằng tiêu con tam trang nó luôn anh đúng không lấy bông ô na tham mình miến từ đá mưa tới dục là anh tây chỉ muốn không anh à, nói về bên chân nè vì nó dốc thế
ហើយសួរថាចិនចូលមកកាន់វ៉ាប៉ាសពតវីសាប្រភេទអីដែលមានសិទ្ធិមកលក់បាយឆាលក់កាទៀវឆាលក់អីតាមចាំថ្នល់ហ្នឹងចឹងទេពាក់ព័ន្ធនឹងរឿងចិននៅកំពង់សោមនេះបងប្អូនបាច់បារម្ភទេ5ឆ្នាំក្រោយយ៉ាងយូរនៅពេលដែលសំណង់ទាំងអស់ហ្នឹងធ្វើហើយចិនគេផ្លាស់ប្ដូរទៅនៅក្នុងវិញអាគារផ្ទះសំណាក់អីផ្សេងៗហ្នឹងចុះថ្លៃវិញហើយគឺអូតូម៉ាទិកត្រូវតែចុះថ្លៃប៉ុន្តែអ្វីដែលខ្ញុំចាញ់យកនេះគឺអំណងខ្ញុំសំខាន់មាន2ទី1ខ្ញុំចង់ការពារការបញ្ចេញមតិរបស់នាងខ្ញុំគាត់និយាយអត់ខុសទេគាត់និយាយត្រូវក្នុងនាមគាត់ជាប្រជាពលរដ្ឋខ្មែរម្នាក់រឿងអីក៏អត់មានសិទ្ធិនិយាយអាហ្នឹងគាត់និយាយតាមការពិតតើហ្នឹងហើយអាហ្នឹងជាការពារគាត់គាត់និយាយត្រូវបាទហើយក៏មកដេញគេនិយាយអញ្ចឹងទៅថាងគាត់ទៅខុសស្នាឲ្យចិនលែងមកស្រុកខ្មែរអឺលែងឲ្យគេទៅលែងកំពង់សោមមែនទេប្រជាជនអត់ទៅលែងស្រុកខ្មែរមែនអឺអត់ទៅលែងកំពង់សោមមែនតែអត់ទៅពេលដែលនាងខ្ញុំទៅទេគេអត់ទៅលែងយូរហើយតាំងពីនាងខ្ញុំមិនទាន់ទៅម៉េចសូម្បីតែពេលភ្ជុំហ្នឹងនាងខ្ញុំមិនទាន់ទៅណាមិនទាន់និយាយណាហើយមិនក៏ប្រជាជនអត់ទៅលែងកំពង់សោមគាត់តំទៅលេងពេលអ៊ំទុកនេះហ្នឹងបាទគាត់តំទៅលេងពេលអ៊ំទុកនេះហ្នឹងអញ្ចឹងគាត់និយាយមានអីខុសអាហ្នឹងសិទ្ធិសេរីភាពចេញមតិរបស់គាត់ថ្ងៃនេះបងប្អូនចូលមើលច្រើនណាប្រើណាស់យ៉ាឡើងដល់ 10K ហើយមើលច្រើនណាអញ្ចឹងរឿងចិននៅកំពង់សោមរឿងគេមិនទៅលេងកំពង់សោមកុំឆ្លោយដាក់គ្នាអ្នកនិយាយកុំលៀបពណ៌ដាក់ឲ្យគ្នាកុំលៀបពណ៌ដាក់ឲ្យគ្នាយើងត្រូវឆ្លោះកញ្ចក់មើលខ្លួនឯងសិនថាតើយើងដឹកនាំខេត្តកំពង់សោមខេត្តព្រះសីហនុមានចំណុចខ្វះខាតអីខ្លះដែលជំរុញឲ្យពលរដ្ឋកាត់បន្ថយដំណើរកំសាន្តទៅកាន់ក្រុងខេត្តព្រះសីហនុហេតុផលអីខ្លះដូចជាខេត្តកំពង់ដែលទទួលការអភិវឌ្ឍការរៀបចំហេដ្ឋារចនាសម្ព័ន្ធមិនទាន់បានល្អណាឬក៏ការរៀបចំសន្តិសុខមិនទាន់បានរឹងមាំឬក៏យ៉ាងម៉េចក៏មានហេតុផលរបស់វាមិនមែនដោយសារសម្ដីនាងខ្ញុំនិយាយពីបីម៉ាត់នោះទេមិនមែនគាត់និយាយពីបីម៉ាត់នោះទេមួយទៀតរឿងចិនវិនិយោគគឺដាច់ខាតត្រូវតែគ្រប់គ្រងពួកគេមិនអាចទុកកំពង់សោមឲ្យវិមាយចោលទេខ្ញុំមានគ្រប់គ្រងមតិណាទេដូចជាមតិក្រុមបងឌីគាត់ថាពួកជនបរទេសគ្រប់ជាតិសាសន៍នៅកំពង់សោម25ឆ្នាំ30ឆ្នាំ40ឆ្នាំអត់ទាន់មានធ្វើសំណង់អាគារឲ្យខ្ពស់មួយទេឥឡូវពួករុស្ស៊ីពួកបរទេសអឺរ៉ុបអីហ្នឹងគេចេញអស់ទៅចិនចូលមកតែមួយផ្លែទេសំណង់រីកដូចផ្សិតរីកមែនខ្ញុំទទួលស្គាល់រីកមែនខ្ញុំទទួលស្គាល់នរណាមិនចង់ឲ្យប្រទេសជាតិអភិវឌ្ឍខ្ញុំគ្រប់គ្រងតែគ្រប់គ្រងតែចិនអ្នកវិនិយោគត្រឹមត្រូវតែមិនគ្រប់គ្រងចិនមករស់ស៊ីកប៉ិចកប៉ុកលក់អង្គកំប៉ុងដដើមប្រជែងមុខរបរមួយខ្មែរទេអាហ្នឹងអត់គ្រប់គ្រងទេបាទអត់គ្រប់គ្រងទេវិនិយោគស្អីមកពីស្រុកមករស់ស៊ីលក់បាយឆាលក់អីដែរមានវិនិយោគអីអាហ្នឹងមានផ្ដល់ការងារឲ្យខ្មែរធ្វើណាវាយកមកលក់ខ្លួនវាណាមកដើមការងារមកដើមមុខរបរយើងនោះដូច្នេះពាក់ព័ន្ធនឹងរឿងកំពង់សោមនេះសូមនិយាយនេះរឿងប៉ុណ្ណឹងហើយមើលទៀតចង់សង្កត់ធ្ងន់រឿងផ្លាកលើប៉ាណូសូមឲ្យអ្នកដែលធ្វើការបកប្រែចិនមេត្តាសួរគេសួរឯងខ្ញុំជឿថាខ្មែរអ្នកដែលធ្វើការបកប្រែឲ្យចិនហ្នឹងភាគច្រើនអត់សូវចេះអក្សរខ្មែរទេគាត់ភាគច្រើនកូនចៅចិនគាត់រៀនតែចិនដល់ដល់ពេលខ្មែរក៏អត់សូវរៀនទេក៏អត់សូវចេះដឹងវិញអញ្ចឹងក៏អត់សូវដឹងក៏អត់សូវយល់ពេលដែលចិននិយាយអីមក
បកតាមភាសាមិនដឹងហើយយកមកដូចបកដាក់ប្រទេសចិនបកដាក់លោកនយុកឋានអីចេះតែបកអញ្ចឹងដែរហួសចិត្តតែមកអត់សួរគេអ្នកចេះដឹងសួរគេអ្នកអីទេអានឹងទី1ទី2អ្នកព្រីមអ្នកគូរូបអ្នកធ្វើ logo អ្នកធ្វើស្លាកសញ្ញានោះហើយបើខុសហើយមកក៏ព្រីមមកធ្វើអីមិនក៏មិនសួរគេមិនបញ្យលគេណាហើយដល់អញ្ចឹងទៅអាញាធងអង្គុយហត់អង្គុយដកដង្ហើមអង្គុយបក់ផ្សែងអញ្ចឹងហ្មងហើយបាទប្រជាជនស្រែកចឹងទៅរត់ទៅដោះចេញទៅហ៎ពី3ថ្ងៃក្រោយប្រជាជនស្រែកដោះចេញទៀតទៅឥឡូវហៅអាអ្នកធ្វើផ្លាកធ្វើ logo ធ្វើផ្លាកសញ្ញាទាំងអស់នៅខេត្តកំពង់សោមធ្វើចម្រឿនធ្វើសិតតិមើលមានប្រមាណផ្ទះធ្វើសេចក្តីជូនដំណឹងឲ្យទៅខ្លឹមសារទាំងឡាយណាដែលដាក់ទៅវាមិនត្រឹមត្រូវកុំត្រូវចេញឲ្យកុំត្រូវ scan ឲ្យរឿងយើងរស់ស៊ីយើងរស់ស៊ីយើងចង់បានតែលុយប៉ុន្តែបើបានលុយមកធ្វើឲ្យខូចគេឈ្មោះកិត្តិយសស្រុកយើងតំបន់យើងភូមិយើងឃុំយើងក្រុងយើងខេត្តយើងយើងចេះធ្វើឲ្យមិនបានអានឹងត្រូវអានឹងអាញាធរត្រូវគ្រប់គ្រងអាអ្នកដែលប្រកបមុខរបរគូរូបប្រកបមុខរបរធ្វើប៉ាណូធ្វើផ្លាកធ្វើជីហោនោះមួយថ្ងៃអង្គុយធ្វើអានឹងដូចបោកផ្សែងហ្នឹងឥឡូវច្បាយខែមិនបាច់ធ្វើអីទេមួយថ្ងៃអាណឹកគាត់ដែរគាត់ដើរតែបក់អរិញគាត់ដើរតែដកតែអាផ្លាកគេប្រដឹងនោះដូចម៉ាក់ដូចថ្ងៃហ្នឹងឃើញគេដាក់ស្អីប្រទេសចិនឥឡូវទៅដកចេញបាត់ហើយព្រោះធម្មតាអាអ្នកធ្វើផ្លាកធ្វើប៉ាណូហ្នឹងគាត់មាននៅក្នុងកំពង់សោមហ្នឹងមានមិនច្រើនប្រហែលទេអញ្ចឹងយើងធ្វើចម្រឿនស្ថិតិមកធ្វើចម្រឿនស្ថិតិថាតាអាផ្ទះគូរូបផ្ទះធ្វើស្លាកធ្វើជីហោហ្នឹងវាមានប្រហែលហើយយើងណែនាំគាត់ទៅបើសិនជាស្លាកពួកចិនពួកអីហ្នឹងយកទៅធ្វើវាអត់មានខ្លឹមសារអត់មានអីពាក្យអីល្អត្រឹមត្រូវវាប៉ះពាល់ដល់ប្រទេសខ្មែរយើងកុំធ្វើឲ្យចិត្តទៅធ្វើឲ្យទៅលុយឲ្យយកមកចាប់ផ្លាកខុសទីណាត់ទីណៃមួយថ្ងៃអាញាធោគ្នាមិនបាច់ធ្វើអីទេមិនបាច់អភិវឌ្ឍខេត្តតមូលទេអង្គុយចាំតែអីលើកអាផ្លាកចិនហ្នឹងវាលើកខុសតម្លាក់ចោលលើកខុសតម្លាក់ចោលលើកខុសតម្លាក់ចោលអង្គុយតែធ្វើអាហ្នឹងមិនបាច់ធ្វើអីទេបោកលក់ហាងលក់នយុកឋានក៏ចេះតែដាក់ដែរមិនដែរមានអាណាហាងលក់នយុកឋានអូប្រទេសចិនប្រទេសចិនមកប៉ុណ្ណាណៃទៅចេះតែលើកយកមកដាក់គ្រប់កន្លែងទាំងអស់ដល់អញ្ចឹងច្បាយខេតអាណិតគាត់ក៏អត់មានធ្វើអីឥឡូវគាត់កវីក្បាលឥឡូវចាស់ផងគាត់អង្គុយដើរមើលតែអាហ្នឹងរាល់ថ្ងៃតែមិនអញ្ចឹងគឺរិះគន់ហើយនៅការងារ100ចម្ពោះជាថ្មីម្ដងទៀតយើងរំលឹកយើងគាំទ្រណាស់ជនជាតិចិនមកវិនិយោគពីព្រោះជួយឲ្យមានយើងមានការងារធ្វើឲ្យសេដ្ឋកិច្ចប្រទេសជាតិយើងមានការរីកចម្រើនតែអ្វីដែលយើងមិនគាំទ្រគឺយើងអត់គាំទ្រតែអារឿងចិនមកលក់លោតឆាចិនមកលក់កាទៀវឆាតាមចាំខ្នល់នេះអាហ្នឹងមកធ្វើស្អីមកពេញកំពង់សោមឥឡូវនេះអាហ្នឹងតែយើងត្រូវកែលម្អអាហ្នឹងតែយើងត្រូវត្រួតត្រាប្រជាជនគេមិនបារម្ភទេរឿងចិនអ្នកវិនិយោគគេគាំទ្រណាស់អើមកអាចារ្យជាងនឹងទៀតក៏បានដែរមកដល់ធ្វើទៅកំពង់សោមអភិវឌ្ឍឲ្យវាមានរីកមុខរីកមាត់ដូចគេរមើកំពង់សោមតាំងពីរំដោះ79រហូតមកដល់ឥឡូវមានអាគារខ្ពស់មកពីណាឥឡូវប្រហែលឆ្នាំចុងក្រោយនេះមើលអាគារមើលហើយយើងទុកដីឲ្យធនីចោលទៅអីបើមិនសាងសង់ទៅអភិវឌ្ឍទៅតែប្រទេសយើងអភិវឌ្ឍទៅវារីកចម្រើនហើយប្រជាជនមានការងារធ្វើហើយសំណង់អាគារមួយមួយតើស្រូបយកពលកម្មខ្មែរយើងប្រហែលនេះគឺវាមានផលប្រយោជន៍ច្រើនដល់ជាតិយើងអញ្ចឹងហើយយើងកម្រើសអើងរឿងចិនមកច្រើនឲ្យតែចិនមកវិនិយោគតែរឿងចិនមកស្អីដូចខ្ញុំនិយាយមិនអញ្ចឹងចិនមកលក់លតឆាតាមចើមខ្នល់ណាចិនមកលក់អរិញបាយឆាចិនមកលក់ពងទាកូនតាមចើមខ្នល់ដែរនេះអានោះមិនមែនចិនអ្នកវិនិយោគទេខ្ញុំអត់គ្រប់គ្រងទេចិនអញ្ចឹងអីនោះបាទចិនមកបើកម៉ាសាចិនមកបើកវ៉ៃសាច់អីនេះអត់គ្រប់គ្រងទេបាទហ្នឹងហើយយប់ហ្នឹងសូមបញ្ចប់ប៉ុណ្្នឹងចុះនិយាយប្រហែល23នាទីឯងថ្ងៃហ្នឹងបងប្អូនចូលមើលច្រើនណាស់ឡើងដល់ជាង 10K ឡើងណាស់អរគុណណាស់បងប្អូនទាំងអស់គ្នាដែលតែងតែចូលមើលនៅអ្វីដែលខ្ញុំបាននិយាយពាក់ព័ន្ធនឹងបញ្ហានានានៅក្នុងប្រទេសយើងហើយខុសត្រូវអីសូមមេត្តាខន្តីអភ័យទោសហើយសូមមេត្តាជួយកែតម្រូវតាមរយៈការផ្ដល់មតិនៅក្នុងខមមិនឬក៏តាម Messenger
នៅដើម្បីខ្ញុំកែលម្អនៅអ្វីដែលជាចំណុចខ្វះខាតហើយវាពាក់ព័ន្ធនឹងនាងខ្ញុំនឹងដូចខ្ញុំនិយាយអញ្ចឹងគាត់និយាយគាត់ថាសិទ្ធិសេរីភាពមិនចេញមតិរបស់គាត់ពីម៉ាត់នឹងមេត្តាកុំទលៀបពណ៌គាត់គាត់និយាយទៅខុសស្អីម្នាក់គាត់តែឃើញគ្នានិយាយប៉ុណ្ណឹងហក់មកខំគ្នាទីណាត់ទីណែងណាដល់ពេលពួកប្រឆាំងរដ្ឋាភិបាលគេជារដ្ឋាភិបាលដោយភ្ជុះមិនដែលឃើញទៅតមួយគេទេបាទគ្នាឯងនឹងគ្នានិយាយខុសនិយាយមិនដល់ខុសស្អីផងគាត់និយាយអំពីអ្វីដែលគាត់ទៅដល់កំពង់សោមវាពិបាកផងថារត់ទិញអីហូបវាមិនបានស្នាក់នៅវាមិនបានវាថ្លៃគាត់និយាយតែប៉ុណ្្នឹងខុសដែរបើការពិតវាអញ្ចឹងមែនឲ្យគេនិយាយថាម៉េចក្តាមថ្ងៃទៅកំពង់សោមតិច1គីឡូ10រៀលទេតិចមកអឺតិច1គីឡូអរិញ20រៀលទេតិចមកតិចអត់បានទេណាបាទណាតិញក្តាមកំពង់សោមថ្ងៃចូលថ្ងៃបន់អ៊ំទូបាន20រៀលអត់មានទេ1គីឡូសាឡាងដល់25 30ណានោះយ៉ាងទេខ្ញុំសូមមានមតិប៉ុណ្្នឹងចោះហើយខុសត្រូវអីអធិស្ស្រ័យហើយគេយប់កាន់អសូរិយាយប់កាន់រាត្រីហើយថ្ងៃកាន់អសូរិយាយប់កាន់រាត្រីហើយណាសូមបញ្ចប់ប៉ុណ្្នឹងចោះកុំរើសអើងជនជាតិណាក៏ដោយឲ្យតែមកអភិវឌ្ឍប្រទេសយើងតែបើមកតដើមផលប្រយោជន៍ពេកមកអត់មានចំណេញដល់យើងមិនត្រូវគ្រប់គ្រងទេហ្នឹងហើយខ្ញុំអស់មតិអេសមានប៉ុណ្ណឹងហើយលាបងប្អូនណាទៅសម្រាប់ឥឡូវនៅមើលមក 6K ជាងនៅ 6K 3 ឡើយនេះបងប្អូននៅមើលច្រើនអរគុណណាបងប្អូនទាំងអស់គ្នាដែលបានចូលមកមើលអ្វីដែលជាការផ្សាយបន្តផ្ទាល់របស់ខ្ញុំហ្នឹងហើយអរគុណសូមជម្រាបលាជូនពរសុខសប្បាយទាំងអស់គ្នាបងប្អូន